ពុកម៉ែបងប្អូនដែលកំពុងតែមាននៅបញ្ហាលើអាស៊ីតលើសខ្លាំងឈឺសន្លាក់ស្ពឹកដៃស្ពឹកជើងរាប់ខែរាប់ឆ្នាំប្រើអ្វីក៏មិនស្រកប្រើអ្វីក៏មិនបានបាទថ្ងៃនេះខ្ញុំបាទគឹមហាប់សូមណែនាំបាទនៅតែ TT សញ្ញាក្រូចឆ្មាបាទដែលជាអ្នកឯកទេសខ្ពស់នៅក្នុងការដោះស្រាយបញ្ហាលើគីឡូគាំងគីឡូលើជាតិខ្លាញ់លើជាតិអាស៊ីតបានយ៉ាងមានប្រសិទ្ធភាពបាទមកដល់ថ្ងៃនេះសម្រាប់ផលិតផលរបស់កូនខ្មែរយើងឈរជើងនៅលើទីផ្សារ4ឆ្នាំហើយបងប្អូនមិនមែនជារឿងចៃដន្យទេទោះថាបើសិនណាជាផលិតផលគ្មានគុណភាពគ្មានប្រសិទ្ធភាពគ្មានគុណភាពពិតប្រាកដ សួរថាបងប្អូនអាចគ្រប់គ្រងរហូតដល់ថ្ងៃនេះបានទេគឺមិនអាចទេដូច្នេះហើយពុកម៉ែបងប្អូនបាទកំពុងតែមានបញ្ហាលើគីឡូកាងគីឡូលើជាតិខ្លាញ់លើជាតិអាស៊ីតប្រើអ្វីក៏មិនស្រកប្រើអ្វីក៏មិនបាត់បងប្អូនអាចជ្រើសរើសយកតែ TT នេះបានប្រសិទ្ធភាពនិងគុណភាពជំនាញជូនមួយកំប៉ុងតម្លៃ18ដុល្លារបងប្អូនជាវមួយកំប៉ុងបាទតម្លៃ18ដុល្លារ free សម្រាប់ដល់ជូនបងប្អូនជាវបាទចំនួន2កំប៉ុងបាទនឹងមានការថែមជូនកែវដ៏ស្រស់ស្អាតនេះបាទចំនួន1បាទបងប្អូនជាវបាទតែ GT ចំនួន3កំប៉ុងនេះ បាទនឹងទទួលបានការថែមជូនកែវដ៏ស្រស់ស្អាតចំនួន2បាទបើសិនណាជាពុកម៉ែបងប្អូនបាទជាវតែ GT 4កំប៉ុងបាទ4កំប៉ុងនៅដៃខ្ញុំបាទនេះនឹងទទួលបានការថែមជូន1កំប៉ុង free ផងដែរដូច្នេះហើយពុកម៉ែបងប្អូនបាទដែលមាននៅបញ្ហាលើអាស៊ីតលើខ្លាញ់ឈឺសន្លាក់ស្ពឹកដៃស្ពឹកជើងរាប់ខែរាប់ឆ្នាំប្រើអ្វីក៏មិនត្រូវពុកម៉ែបងប្អូនអាចជ្រើសរើសយកតែ GT ផលិតផលរបស់កូនខ្មែរយើងបានឥឡូវនេះមាន promotion ពិសេសជូនទៅកាន់ពុកម៉ែបងប្អូនណាឱកាសភ្ជុំបិណ្ឌអញ្ចឹងទូរឡើងវឺតវឺតបងប្អូនអរគុណច្រើនបាទបងប្អូនថ្ងៃនេះចៃដន្យមែនតើបាទមកជួបជាមួយនឹងបងជាងបាទដែលគាត់ផ្ទះហើយចៃដន្យគាត់ឃើញមុខខ្ញុំណាគាត់ថាអូនឯងខាងអាហារបោះសញ្ញាក្រូចឆ្មាហ្នឹងមែនថាបានហ្នឹងហើយគាត់ថាគាត់ប្រើអស់ពីកំប៉ុងបងប្អូនហើយគាត់ថាធូរបានច្រើនណាហើយគាត់ឈឺកាពាំងជិត10ឆ្នាំហើយតាមពីគាត់នៅបួសជាព្រះសង្ឃណាហើយមកដល់ថ្ងៃនេះគាត់បានធូរស្បើយហើយអញ្ចឹងយើងទៅជួបជាមួយនឹងគាត់ទាំងអស់គ្នាថាគាត់បានប្រើហើយគាត់ស្រួលខ្លួនបានណាខ្លះបងហើយឮបងប្រាប់មកថាបងបានប្រើប្រាស់ជាមួយនឹងហាងប៉ុនហ្នឹងមែនទេ? បាទ។ ឥឡូវថ្ងៃនេះយកមកជួបបងពីរកំប៉ុងទៀត។ អរគុណ។ បាទដែលពីមុនបងឈឺកាពាំងឈឺប្រហែលឆ្នាំហើយបង? អូនិយាយរួមទៅយូរទៅខ្ញុំនៅសង់មែនបាទដល់ពេលឃើញបងផ្សព្វផ្សាយទៅខ្ញុំសាកមើលការពិតខ្ញុំឃើញវងណយកលាបដាល់គាត់ថាហូបមកកំប៉ុងពីរកំប៉ុងនេះទៅដូចស្ដាប់ដូចជំងឺរបស់ខ្ញុំយើងធ្វើការចិត្តហត់ហេវឬក៏អត់ទៅឡើងលីម៉ាស៊ីននេះឡើងតាមជាន់ទៅឆប់អស់កម្លាំងដូចវើយើងទំហូបបាយរួចដូចយើងខានហូបមួយថ្ងៃយើងហេវល្វើយដល់ពេលបានហូបថ្នាំនេះមកបត់ជើងតូចពេលយប់4 5ដងគូ ក៏បានដែរ គូលេសឹងមានដែរ បាទ ហើយស្មាត់ទោសមួយទៀតដូចថាអត់ជិះម៉ូតូទៅណាអាវាទឹកមាត់យើងឆាច់ឆាច់ឆាច់ឥឡូវទៅពីហូបពី3កំប៉ុងមកលេងចុះតាមផ្ញើរកតិជនទាំងអស់បើសិនតែមានជំងឺដូចខ្ញុំព្រោះវៀនកាពះនេះរួមទាំងដូចលាបប្រងនោមដូចធូរស្បើយច្រើនបាទឥឡូវបានជួបគាត់គាត់ជូនពីកំប៉ុងអរគុណបាទ។ បាទត្រង់ចំណុចនេះដូចបងគាត់ជំរាបអញ្ចឹងណាគឺផលិតផលរបស់យើងគឺប្រើទៅត្រូវប៉ិតប៉ិតបងប្អូនហើយមួយទៀតបងប្អូនដែលគាត់មានបញ្ហាឈឺបងគាត់តែងតែស្វះស្វែងរកនៅផលិតផលណាក៏ដូចជាដំណោះស្រាយណាដែលសមប្រកបសម្រាប់គាត់បាទអញ្ចឹងនេះគឺជាបទពិសោធន៍ពិតរបស់បងផ្ទាល់ដែលគាត់បានប្រើប្រាស់ទទួលបាននូវលទ្ធផលពិតពិតដូច្នេះហើយសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងបាទដែលគាត់ឈឺកាពះបាទដោយបងមានប្រសាសន៍មិញហ្នឹងគឺកុំភ្លេចជាមួយនឹងអាហារបំពន់សុខភាពសញ្ញាកូនឆ្មាបាទសូមអរគុណ។